បាទសូមអនុញ្ញាតគ្រប់បាទជម្រាបសួរទៅដល់ប្រិមិត្តដូចជាពុកម៉ែបងប្អូននៅតាមកណ្ដាលខេត្តរាជធានីជាទីគោរពពីខ្ញុំបាទសំណាងលក់ឡានបាទថ្ងៃនេះដែរបាទខ្ញុំបាទទើបទៅយកមករថយន្តថ្មីក្តៅមួយគ្រឿងទៀតហើយមកធ្វើការថតចែកជូនពុកម៉ែបងប្អូនបាទលពូលមីងដែលកំពុងតែស្វែងរកចង់ទិញទូកជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់រថយន្តគ្រឿងនេះគឺមានម៉ាកបាទ Corolla ឆ្នាំ94ពុកម៉ែបងប្អូនបាទឃើញពណ៌ខ្មៅស្រស់ស្អាតមែនទែនជាមួយនឹងការតុបតែងយ៉ាន់លេងបាទសុំកញ្ចក់សរុបត្រីអណុកបាទឡានស្រស់ស្អាតមែនទែនអញ្ចឹងខ្ញុំបានធ្វើការថតលម្អិតបាទទៅដកជូនបងប្អូនគ្រប់លោកលៀតគ្រប់គិលក្នុងជ្រោយបាទដើម្បីងាយស្រួលបងប្អូនបាទវិភាគឡានបាទមើលទៅបាទឡានខ្ញុំបាទថតគ្រប់លោកលៀតបាទជូនបាទសម្រាប់បងប្អូនថ្មីដែលមកកាន់ Channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ Subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទសូមបងប្អូនចុចអ្នកមួយដើម្បីទទួលបាននូវព័ត៌មានរថយន្តថ្មីបាទម៉ាកផ្សេងទៀតមួយទឹកដែលមានតម្លៃក្រោមទីផ្សារនិងលោតចូលទូរស័ព្ទដៃបងប្អូនមិនគេផងដែរបាទអញ្ចឹងកុំឲ្យចំណាយពេលយូរអញ្ចឹងតាមដានជាមួយបងប្អូនបាទ 4-5 នាទីអំពីការថតលម្អិតអំពីរថយន្តម៉ាក Corolla ឆ្នាំ94សំទោសឆ្នាំ94បាទឡាននេះបងប្អូនមកឃើញបាទនៅស្រស់ស្អាតមែនទែនជាមួយនឹងផ្លាកលេខភ្នំពេញបាទ 2D 7981បាទឡានពណ៌ខ្មៅស្រស់ស្អាតមែនទែនសម្រាប់ពុកម៉ែបងប្អូនបាទដែលទិញចង់ទុកជិះជាលក្ខណៈគ្រួសារបាទឡាននេះគឺស្រស់ស្អាតជាមួយនឹងការតុបតែងក៏ដូចជាការលេងយ៉ាន់បាទរួចរាល់ជាស្រេចបាទសបកកង់ថ្មីយ៉ាន់ស្អាតបាទទឹកថ្នាំគឺធានាជូនក៏នៅស្រស់ស្អាតមែនទែនបាទនៅអាឡុងស្រលតែម្ដងបងប្អូនបាទឡាននេះបាទយ៉ាន់ក៏នៅស្រស់ស្អាតបាទជាមួយនឹងលេខអេណុកបាទរួចរាល់មួយជុំតែម្ដងបាទជាមួយនឹង stop ក្រោយគឺឡើងរួចរាល់ជាស្រេចបាទគឺ stop ទឹកខ្យងបងប្អូនបាទអញ្ចឹងផ្លាកលេខខ្ពស់ 2D បាទបងប្អូនឃើញឡានស្រស់ស្អាតមែនទែនទឹកថ្នាំក៏នៅមួយជុំតែម្ដងបាទអត់មានទោះកន្លែងណាទេទឹកថ្នាំបាទបងប្អូនជាមួយនឹងការលេង UV បាទរួចរាល់ជាស្រេចបាទ UV ការពារកម្ដៅថ្ងៃបាទរួចរាល់ជាស្រេចបាទអញ្ចឹងឡាននេះក៏ស្រស់ស្អាតបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចាប់អារម្មណ៍បាទអាចរួនឡើងតាមដានជាមួយខ្ញុំបាទ 4-5 នាទីបាទដើម្បីមើលជាក់ស្ដែងតែម្ដងបាទការថតជាក់ស្ដែងអត់មាន edit កាត់តទេបាទរថយន្តគឺនៅស្រស់ស្អាតបាទសម្រាប់ឯកសារគឺឯកសារគ្រប់ណាបងប្អូនបាទអញ្ចឹងបងប្អូនបានឃើញបាទសាច់ដែកគឺនៅហាប់ណែនតែម្ដងបាទជាមួយនឹងទឹកថ្នាំគឺធានាជូនក៏មានប្រវត្តិស្ងោដូរពណ៌ឬក៏បុកប៉ះទេឡាននេះបាទគឺនៅស្រស់ស្អាតមែនទែនអញ្ចឹងបងប្អូនបានឃើញបាទទាំងទឹកថ្នាំក៏ដូចជាការតុបតែងបាទសុំកញ្ចក់គឺសរុបត្រីណុកបាទតូទឹកអីមានមកកំ pl តែម្ដងបងប្អូនបាទគឺឡាននេះគឺនៅស្រស់ស្អាតបាទជាមួយនឹងការតុបតែងគ្រឿងខ្នងបាទស្រោមពូកបាទស្រស់ស្អាតមែនទែនបាទស្រោមពូកគឺនៅថ្មីមែនទែនបងប្អូនបាទស្រោមពូកដូចជាតាប់ឡូនៅថ្មីបងប្អូនស្រោមពូកស្រោមចកោតគឺលេងរួចរាល់ជាស្រេចអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនតាមបណ្ដាខេត្តរាជធានីបាទដែលចង់បានរថយន្តម៉ាក Toyota Corolla ទុកជិះជាលក្ខណៈគ្រួសារបាទរថយន្តជាប្រភេទឡានអូតូណាបងប្អូនបាទគឺនៅស្រស់ស្អាតមែនទែននៅថ្មីនៅស្អាតគឺប្រអប់លេខម៉ាស៊ីនគឺរត់ស្រួលអត់មានបញ្ហាទេម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងបាទសម្រាប់កងតួសាំងកងតួគីឡូនៅដំណើរការផងដែរបាទស្រោមចកោតគឺបំពាក់រួចរាល់ជាស្រេចណាបងប្អូនអញ្ចឹងឡាននេះគឺបងប្អូនយកទៅគឺបាទប្រាស់មិនបាច់ចំណាយថវិកាឬក៏ពេលវេលារៀបចំឲ្យទៀតទេបាទជញ្ជាំងទ្វារអីនៅថ្មីទាំងអស់ផងដែរបងប្អូនបាទអញ្ចឹងខ្ញុំបាទថតលម្អិតជូនពុកម៉ែបងប្អូនបាទស្រស់ស្អាតមែនទេឡាននេះបងប្អូនបានឃើញបាទនៅក្លុបកលៀតនៅហាប់ណែនតែម្ដងសាច់ដែកខ្ចៅខ្យងក៏នៅស្អាតណាបងប្អូនបាទជាមួយនឹងស្រោមពូកខាងក្រោយដូចគ្នាដែរនៅថ្មីបាទនៅស្រស់ស្អាតមែនទេបងប្អូនបាទគ្រឿងក្នុងក៏នៅស្អាតរៀបចំរួចរាល់ជាស្រេចបាទជាមួយនឹងការតុបតែងបាទសុំកញ្ចក់បាទសរុបទៅដល់អ៊ីណុកទៀតបាទគឺស្អាតអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបាទសម្រាប់បងប្អូនដែលមានពេលវេលាអាចបាទមើលទៅការសាកសួរបានបាទរថយន្តនេះគឺនៅស្រស់ស្អាតនៅសំណុំច្រើនបាទទាំងសាច់ដែកទាំងទឹកថ្នាំបងប្អូនមកឃើញនៅថ្មីមែនទែនបាទសម្រាប់ខាងក្រោយគឺនៅថ្មីបងប្អូនបាទឡានគឺនៅបាទសំរុំបាទនៅស្អាតអញ្ចឹងចំណាប់អារម្មណ៍បងប្អូនអាចធ្វើការតាក់ទងបាទខ្ញុំបាទបានលេខទូរស័ព្ទក៏ដូចជាតម្លៃបាទនៅខាងក្រោមវីដេអូបាទឡាននេះគឺនៅស្អាតសាច់ដែកស្អីនៅខៀវតែម្ដងបងប្អូនអត់មានពុកច្រេះទេបាទបងប្អូនបានឃើញហើយបាទសងខាងនៅថ្មីបាទគឺនៅស្រស់ស្អាតមែនទែនជាមួយនឹងក្លុកកលៀតអីនៅថ្មីស្តុបអីអត់មានបែកបាក់ទេបាទនៅអែមែនទែនអញ្ចឹងសាច់ដបលើស្អីនៅបាទនៅហាប់ណែនតែម្ដងអញ្ចឹងបងប្អូនចាប់អារម្មណ៍តម្លៃសមរម្យទេបងប្អូនអញ្ចឹងអាចធ្វើការសាកសួរបានចំពោះនៅព័ត៌មានលម្អិតបាទអំពីរថយន្តមួយគ្រឿងនេះបាទបងប្អូនអាចមកមើលឡានផ្ទាល់ឬក៏សាកសួរខ្ញុំបាទបានណា
លេខទូរស័ព្ទនៅក្រោមវីដេអូបាទសម្រាប់ឯកសារគឺពន្ធ2021រួចរាល់ជាស្រេច4ផ្លូវបាទជា2023អញ្ចឹងឯកសារគឺរួចរាល់ឡានមួយគ្រឿងនេះគឺឯកសាររួចរាល់បាទយ៉ាន់ស្អាតមែនទែនបាទអញ្ចឹងបន្តតាមដានជាមួយខ្ញុំបាទខាងប្លុកម៉ាស៊ីនបាទសម្រាប់ខាងម៉ាស៊ីនបងប្អូនមកឃើញគឺម៉ាស៊ីនគឺធានាជូនបាទអត់មានប្រវត្តិរុះរើម៉ាស៊ីនឬក៏ដោះដូរទេបាទម៉ាស៊ីននៅស៊ីនអត់មានប្រវត្តិប្រើហ្គាសទេបាទម៉ាស៊ីននៅស្អាតជាមួយនឹងសាច់ដែកក្លុកក្លៀតធ្នឹមមុខបាទនៅអែមតែម្ដងឡាននេះបាទបងប្អូនមកឃើញម៉ាស៊ីនគឺធានាជូនឆេះស្រួលបងប្អូនបាទអត់មានបញ្ហាទេបាទឡានគឺនៅសំណុំស៊ីនតែម្ដងបាទឡាននេះគឺស្រស់ស្អាតណាស់បងប្អូនអញ្ចឹងរុះរាន់ឡើងសម្រាប់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍បាទរុះរាន់ឡើងតម្លៃសមរម្យទេបាទជាមួយនឹងឆ្នាំ94បងប្អូនឡាននេះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តរាជធានីបាទរុះរាន់ឡើងដែលចាប់អារម្មណ៍ឡានគ្រឿងនេះបានមើលវីដេអូហើយបាទអាចធ្វើការសាកសួរនៅព័ត៌មានលម្អិតបន្ថែមបាទឡានក៏នៅស្រស់ស្អាតទាំងម៉ាស៊ីនទាំងអីជើងក្រោមគឺហាប់ណែនតែម្ដងបាទខ្ញុំបាទធ្វើការថតគ្រប់លោកកលៀតជ្រុងជ្រោយហើយបាទសម្រាប់បងប្អូនដែលរស់រឡើងដែលចាប់អារម្មណ៍ឡានគឺនៅស្អាតដោយបងប្អូនឃើញវីដេអូបាទឡានសាច់ដែកនៅភ្លឹងតែម្ដងជាមួយនឹងទឹកថ្នាំក៏ស្អាតដែរបាទជាចុងក្រោយខ្ញុំបាទសូមអរគុណបាទពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទសម្រាប់ពុកម៉ែបងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ subscribe និងដាក់សញ្ញារូបកណ្ដឹងទេបាទសូមបងប្អូនចុចម្នាក់មួយអក្សរពណ៌ក្រហមនៅខាងក្រោមវីដេអូបាទនោះបងប្អូននឹងទទួលបាននៅព័ត៌មានរយន្តមួយទឹកម៉ាកផ្សេងទៀតដែលមានតម្លៃក្រោមទីផ្សារនិងលោតចូលទូរស័ព្ទដៃបងប្អូនមិនគេផងដែរអញ្ចឹងបងប្អូនចុចម្នាក់មួយបាទសម្រាប់ព័ត៌មានលម្អិតអំពីរយន្តគ្រឿងនេះបាទសូមបងប្អូនចុចទូរស័ព្ទមកបាទលេខទូរស័ព្ទនៅខាងក្រោមវីដេអូឬក៏បងប្អូនមានពេលវេលាគ្រប់គ្រាន់បាទមកកន្លែងបងប្អូនផ្ទាល់ដើម្បីធ្វើការសាកតេស្តឡានបាទជិះឡានសាកក៏បានដែរអញ្ចឹងខ្ញុំបាទក៏សូមអរគុណបាទពុកម៉ែបងប្អូនបាទនិងសូមជម្រាបលាផងដែរបាទ